សូមគោរពជម្រាបសួរប្រិមត្តពុកម៉ែបងប្អូនជាទីគោរពរាប់អានទីបំផុតប្រដេចគុណឌួងឆៃបានលាចាកសិក្ខាបទហើយរួចពលពាក្យទាំងក្តីអឡោះអឡៃថាបាទថាយ៉ាងម៉េចដែរតើបាទបាទសូមរំលឹកឡើងវិញបន្តិចដែរថាកាលពីថ្ងៃទី 6 ខែភ្ញាក់ផ្អើលសាជាថ្មីក្រោយឃើញលោកឌួងឆៃសម្រេចចិត្តសាងភ្នួរដើម្បីសងគុណអ្នកមានគុណនិងលៀងបាបកម្មកម្មពីទាំងឡាយសូមអហោសិកម្មគ្រប់គ្រប់រឿងចំណែកនៅមុននេះបន្តិចនាថ្ងៃទី 17 ខែឧសភាឆ្នាំ 2021នេះប្រដេចគុណឌួងឆៃបានប្រាប់ឲ្យដឹងថាខ្ញុំប្រកាសរណាខ្ញុំបានឌួងឆៃ បានលាចាកសិក្ខាបទមកជាក្រហមវិញហើយទាំងក្តីអឡោះអឡ័យជាទីបំផុតសូមអរប្រគុណនិងអរគុណចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គលោកយាយលោកតាពូមីងពុកម៉ែបងប្អូនទាំងឡាយដែលតែងតែស្រឡាញ់រាប់អាននិងគាំទ្រខ្ញុំប្រកាសណាខ្ញុំបាទរហូតមកសូមអរប្រគុណនិងអរគុណចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គ លោកអាចារ្យគណៈកម្មការវត្តមនីប្រសិទ្ធិវង្សជាពិសេសខ្ញុំព្រះករុណាសូមថ្លែងអំណរព្រះគុណបាទថ្លែងអំណរបាទព្រះករុណាធិគុណយ៉ាងជ្រាលជ្រៅបាទចំពោះសម្តេចព្រះឧត្តមវង្សាគតិបណ្ឌិតមួងរាបាទលោកអ៊ូសម្តេចព្រះសង្ឃ នាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាដែលមានព្រះទ័យសន្តោសប្រោសប្រទានដល់ខ្ញុំព្រះករុណាបានស្នាក់អាស្រ័យក្នុងកំឡុងពេលសាងភ្នួរគុណបំណាច់ដ៏ធំធេងមួយនេះខ្ញុំព្រះករុណានឹងចងចាំទុកក្នុងបេះដូងជារៀងរហូតជាចុងក្រោយសូមប្រគេនពរនិងជូនពរបានរួចចាក់ផុតទុក ទាំងពួងគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាប្រកបដោយសេចក្តីសុខជានិច្ចនិរន្តរ៍តរៀងទៅសូមឲ្យពិភពលោកទាំងមូលជាពិសេសប្រទេសកម្ពុជាបានរួចចាកផុតពីជំងឺរាតត្បាតកូវីដ-19 ក្នុងពេលឆាប់ៗនេះផងបាទបានអញ្ចឹងប្រដេចគុណឌួងឆៃបាទពេលនេះបានលាចាកសិក្ខាបទបាទមកវិញហើយបាទ បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមមេត្តាជួយចុចLike Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា